្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3និងប្រជាពលរដ្ឋនៅក្នុងក្រុងពោធិ៍សាត់ជិត500នាក់បានមកចូលរួមក្នុងពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរគម្រប់ខួប7ឆ្នាំដែលរៀបចំឡើងដោយរដ្ឋបាលសាលាខេត្តនៅបរិវេណសាលាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃអង្គារ200ខែអាសត់ឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2019ស្ថិតក្រោមអធិបតីភាពអាយដមមករាប្រធានក្រុមប្រឹក្សាខេត្តអាយដមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ក្រោយពីសមាជិកសមាជិកាអង្គពិធីទាំង9ផែនបានអញ្ជើញដាក់កូរ៉ោនគោរពព្រះវិញ្ញាណក្ខន្ធនិងព្រះសង្ឃចំនួន9អង្គបង្សកូលឧទ្ទិសថ្វាយព្រះរាជមហាកុសលផលបុណ្យនេះរួចមកនិងផ្អែកតាមសារលិខិតរបស់រដ្ឋបាលខេត្តដោយបានបញ្ជាក់ថានេះគឺជាបុណ្យខួបគម្រប់7ឆ្នាំដែលទូព្រះបង្គំយើងខ្ញុំជាកូនចៅចៅទួតក្នុងជួរក្រុមប្រឹក្សាគណៈអភិបាលខេត្តស្រុកក្រុងឃុំសង្កាត់ព្រះសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3និងប្រជាពលរដ្ឋគ្រប់សញ្ជាតិទូទាំងខេត្តពោធិ៍សាត់សូមសម្ដែងនូវសមណតុយ៉ាងក្រៀមក្រំក្រៃលែងរកទីបំផុតគ្មានចំពោះការយាងទីវង្គតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពនិងឯករាជ្យជាតិខ្មែរកាលពីថ្ងៃទី15ខែតុលាឆ្នាំ2012នៅមន្ទីរពេទ្យទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនព្រះអង្គគឺជាព្រះមហាក្សត្រមួយព្រះអង្គប្រកបដោយទស្សពិតរាជធម៌កម្ររកបានជាក្សត្រមានបបិសោតជាចាស់ទុំក្នុងចលនាបង្រួបបង្រួមនិងផ្សះផ្សាជាតិមហាសាមគ្គីភាពឯកភាពជាតិរឹងមាំជាអគ្គពុទ្ធសាសនឧបត្ថម្ភខ្មែរនិងជាព្រះរាជឧបត្ថម្ភបិតានៃពុទ្ធសាសនិកពិភពលោកការសោយព្រះទីវង្គតគឺជាការបាត់បង់នូវព្រះមហាវីរក្សត្រដ៏ឆ្នើមដែលព្រះអង្គបានបូជាព្រះកាយពលបញ្ញាញាណចំពោះជាតិមាតុភូមិនិងប្រជាពលរដ្ឋខ្មែរនឹងជាការបាត់បង់នៅកំពូលស្ថាបនិកសន្តិភាពជាតិអន្តរជាតិដោយព្រះអង្គជាក្សត្រដ៏មានប្រជាប្រិយភាពជាទីបំផុតនេះជាថ្ងៃចុងក្រោយត្រូវបែកឆ្ងាយពីព្រះអង្គនិងព្រះកាយជារៀងរហូតពីព្រះអង្គទូលព្រះបង្គំយើងខ្ញុំជាកូនចៅចៅទួតរបស់ព្រះអង្គទូទាំងខេត្តពោធិ៍សាត់សូមលើកអញ្ជលីបួងសួងសម្បងសម្រងដល់កូនកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងបារមីព្រះមហាក្សត្រចំនួនមុនៗសូមជួយយឹតយងព្រះវិញ្ញាណក្ខន្ធសម្ដេចតាសម្ដេចតាទួតឲ្យបានទៅកាន់សុគតិភពពោលគឺសួគ៌និព្វានកំបីឃ្លៀងឃ្លាតឡើយក្នុងនាមរដ្ឋបាលខេត្តពោធិ៍សាត់ទូលព្រះបង្គំយើងខ្ញុំសូមថ្វាយព្រះរាជកុសលដល់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសូមឲ្យព្រះអង្គទទួលបានសេចក្តីសុខចម្រើនក្នុងព្រះរាជសម្បត្តិមានព្រះសុខភាពជន្មាយុយឺនយូរទ្រង់គង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ដល់ព្រះពុទ្ធសាសនានិងប្រជាពលរដ្ឋខ្មែរតរៀងទៅ។